តេជាខ្ញុំតាសំអាតសំអាងអោកាយវាចាសំសោកសោភាដោយពីតកថាឆ្លងដល់ត្រៃមហាគឺនៅពៀនក្រុមជន់ក្រុមជៀងកុំឲ្យខ្ញុំធ្លៀនពេសានាំទៀនបញ្ញាយកត្រូវតាមផ្លូវនៅពៀនមាក់ផលជាស្ពានដល់ឋានថ្លៃថ្លាសំជួលមាក់ផលចាំពត់ទៅដល់មាតាបៃតាកូនក្របជាយាចាកូនញាតិកាក្នុងសង្សារវត្តជីដូនជីតារស់នៅក្តីណាលោកអាចារ្យចៃតាសំជួលមេផលសាធកម្មតកាន់សំសពសែនសានបើថាផលតង់ខ្ញុំសូមប្រាថ្នាសច្ចៈវិអាចារតទៅខាងមុខសូមមានប្រាជ្ញាភ្លឺស្លាបានសំសូមឆ្លងផលតង់ដល់ព្រះនិព្វានខ្ញុំសូមសច្ចៈប្រាថ្នាតាំងមានប្រាជ្ញាខ្លាំងមោះមកថ្លាសម្រេចនិព្វានក្នុងសាសនានៃព្រះសេអាខាងមុខអោខ្ញុំសូមប្រាជ្ញាកាជាតិណានាសូមជួបព្រះពុនសូមមានប្រាជ្ញាដោយសារីបុនចាក់លួមួមិនដោយព្រះនិកសែនសូមឲ្យអង្អាចមានរិទ្ធអំណាចដោយព្រះមកលៀនប្រងពាក្យមិនចេះនឹងពាក្យថាគ្មានកំបីកើតមានដល់ខ្ញុំឡើយណាសូមឲ្យសម្រាញ់ឲ្យបានកាត់ផ្ដាច់នាវត្តសាសាសូមឲ្យជាច្បាំងព្រះធម៌ទេសនាឆ្លងវត្តសាសាដល់ណាពៀននសាសនាព្រះសម្ពុនជាចំហត្រៃលោកាចប់ចោតអវសាជាកំរប់ក្រ5000បបិនព្រះភកវាខ្ញុំសាធិសំថ្វាយខ្លួនទីបាក់ឲ្យមាំមួនមានកណ្ដាលទៅខាងណាដើម្បីណាចម្រើនឲ្យបានច្រើននៅផលឡាកម្មដ្ឋានវិបស្សនាសមេតាប្រោះខ្ញុំផង